ក្នុងលោកនេះក៏មានមនុស្សមួយប្រភេទដែលមានចំណង់ចំណូលចិត្តចម្លែកគឺចូលចិត្តស្ដាប់រឿងអាថ៌កំបាំងរបស់អ្នកដទៃតែមិនចេះរក្សាអាថ៌កំបាំងជាទូទៅសម្រាប់មនុស្សប្រភេទនេះរឿងរ៉ាវរបស់អ្នកដទៃដែលគេទុកចិត្តបំផុតគឺប្រៀបបីដូចជាអាហារសម្រន់សម្រាប់យកទៅជជែកកម្សាន្តនៅលើតុបាយឬសម្រាប់យកទៅបង្អួតគ្នាថាខ្លួនដឹងរឿងគេច្រើនហើយការចង់ដឹងរឿងរបស់អ្នកដទៃមិនមែនដើម្បីជួយឬបារម្ភទេតែដើម្បីយកទៅចែកចាយបន្តគេអាចមើលឃើញថាការចែកចាយរឿងសម្ងាត់របស់យើងគឺជាក្តីសុខរបស់គេប៉ុន្តែគេមិនបានដឹងថាគេកំពុងតែសម្លាប់ទំនុកចិត្តដែលយើងបានផ្ដល់ឲ្យគេនោះទេចូលប្រុងប្រយ័ត្នឲ្យមែនទែនត្រចៀកដែលព្យាយាមអង្វរសុំស្ដាប់រឿងអាថ៌កំបាំងរបស់យើងបំផុតក៏គឺជាអ្នកដែលប្រើមាត់ដើម្បីទៅនិយាយរឿងរបស់យើងខ្លាំងបំផុតដូចគ្នាដែរដូច្នេះចូលកុំយករឿងអាថ៌កំបាំងរបស់ខ្លួនឯងទៅប្រាប់អ្នកដទៃច្រើនពេកព្រោះយើងក៏មិនអាចទុកចិត្តមាត់របស់ខ្លួនឯងបានដែរអាថ៌កំបាំងដែលជារបស់យើងបើយើងខ្លួនឯងមិនអាចរក្សាបានផងកុំសង្ឃឹមថាអ្នកដទៃអាចរក្សាឲ្យយើងបានឲ្យសោះ។